ច្បាប់2គ្រប់ជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូជាលោកតាទាំងអស់ជទីគ្រប់ប្របានបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតឲ្យបានដែលមានចំណងជើងថាគណៈកម្មការសកសៃឡាលីនមានមតិនិ탸ភាពលឺតិច្្មែងខ្លាំងក្រោយខ្លាយជាម្ចាស់ពៀនបាទ បាទរីត្រីលើកពានរបស់ការប្រកួតប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4បានបញ្ចប់ទៅយ៉ាងរលូននៅថ្ងៃទី28ខែសីហាឆ្នាំ2022បាទដោយម្ចាស់ពានរង្វាន់រដូវកាលថ្មីនេះគឺបានទៅលើប័យកជនមកពីខេត្តកំពង់ចាមលឹមលីងតិចម៉េងបាទ ປະチェជំនះរបស់កំឡោះតូចលីនតិចមេងបានធ្វើឲ្យទស្សនវិកជនក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គមមានការពេញចិត្តនិងអបអរសាទរចំពោះលັດតផលមួយនេះជាខ្លាំង។បាទព្រោះតិចមេងគឺជាបពេជ្ជជនដ៏មានសមត្ថភាពខ្ពស់បាទមានទឹកដមសម្លេងពីរោះគឺជាបពេជ្ជជនដែលទទួលបានក្តីស្រឡាញ់យ៉ាងពេញបរីបូរពីទស្សនវិកជនជាច្រើនបាទមិនថា សមត្ថភាពឬក៏អត្តចរិតនោះទេបាទបាទក្រៅពីទទួលបាននឹងការអបអរសាទរយ៉ាងពេញទំហឹងពីញាតិមិត្តបងប្អូននិងទស្សនិកជនគ្រប់ស្រទាប់ហ្នឹងបាទក្នុងនោះមានចាស់ពៀនរង្វាន់ថ្មីលឹមតិច្មេងបាទក៏ធ្វើឲ្យគណៈកម្មការទាំង4ពេញចិត្តបាទថែមទាំងមានមោទនភាពជាខ្លាំងចំពោះលឹមតិច្មេងបាទ បាតុយ៉ាងងាកមកគណៈកម្មការសុកសីឡាលីនបានបានបង្ហោះសារនៅលើ Facebook ប៉អពអសាតចម្ពោះម្ចាស់ពាន Cambodia Idol រដូវកាលទី4រូបនេះថាអពអសាតប្អូនប្រុសលីនតៃមេងខ្ល้ายជាម្ចាស់ច័យលិទ្ធភីម្ចាស់ពាន Cambodia Idol រដូវកាលទី4ខ្ល้ายជាបលកសិល្បៈចំនួន3ដែលរះលើវិថីសិល្បៈដល់វែងឆ្ងាយ ជូនពអូនជោគជ័យក្នុងវិស័យនេះរហូតតទៅបាទបានចឹងអាការបាទលើកពានបាទរបស់លਿੰតៃមេងពីយប់មិញនេះបាទគឺត្រូវបានទទួលការសាសតយ៉ាងសន្ធឹកសន្ធពពីមហាជនបាទក៏ដូចជាគណៈកម្មការផងដែរបាទ បាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់បាទហើយសូមគ្របលៀនជួបគ្នានៅវីដេអូក្រោយៗទៀតបាទ